សូមជម្រាបសួរបងប្អូនអ្នកគ្នាបាទសូមស្វាគមន៍មកកាន់វីដេអូថ្មីមួយទៀតរបស់ខ្ញុំបាទថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនអំពីរបៀបក្នុងការដំឡើងកម្មវិធីTelegram បាទមកប្រើប្រាស់តែម្ដងបាទដោយវីដេអូមុនខ្ញុំបានរបៀបបង្ហាញអំពីរបៀបក្នុងការទាញយកកម្មវិធីTelegram មកដាក់នៅក្នុងកុំព្យូទ័ររបស់បងប្អូនបាទ អញ្ចឹងនេះគឺជាកម្មវិធីTelegram ដែលយើងបានដំឡើងឬក៏ទាញយកកាលពីវីដេអូមុនអញ្ចឹងខ្ញុំនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីបងប្អូនអំពីវិធីក្នុងការយើងបញ្ចូលលេខទូរស័ព្ទឬក៏គេហៅថាឈានទៅរកការប្រើប្រាស់នៅកម្មវិធី Telegram បាទ បងគឺយើងចុចនៅលើកម្មវិធីTelegram ហ្នឹងមកខ្ញុំចុចឲ្យវាបើកកម្មវិធីហ្នឹងហ្នឹងមកបាទតោះមកវានឹងចេញផ្ទាំងមួយនេះមកបាទគឺយើងចុចយកពាក្យថា start messaging បាទតោះមកទៀតបងប្អូនយកពាក្យថា វាឲ្យយើងនៅ QR code មួយនេះឬក៏យើងអាច log ចូល ទៅប្រើប្រាស់តាមរយៈលេខទូរស័ព្ទបាទអញ្ចឹងខ្ញុំជ្រើសរើសយកការ បញ្ចូលលេខទូរស័ព្ទបាទតោះមកទៀតបងប្អូន វិលលេខទូរស័ព្ទណាមួយដែលបងប្អូននឹងប្រើប្រាស់បាទជាមួយនឹងកម្មវិធីមួយនេះបាទអញ្ចឹងខ្ញុំបញ្ចូលលេខទូរស័ព្ទរបស់ខ្ញុំបន្តមកទៀតបងប្អូនចុចពាក្យថា តែយើងត្រូវពិនិត្យមើលកន្លែងនេះសិនបាទគឺយើងត្រូវជ្រើសរើសយកប្រទេសកម្ពុជាយើងបាទបើបងប្អូនជ្រើសប្រទេសផ្សេងប្រហែលជាមិនអាចចេញទេអញ្ចឹងយើងជ្រើសរើសយកប្រទេសកម្ពុជាដើម្បីឲ្យចេញលេខកូដប្រទេសរបស់យើងចេញនៅកន្លែងនេះបាទតោះបន្តមកបងប្អូនចុចពាក្យថា next ពេលនោះកម្មវិធីសុំទោសលេខកូដដែលក្រុមហ៊ុនផ្ញើមកគឺនឹង alert ចូលក្នុង alert ចូលក្នុងទូរស័ព្ទដៃរបស់បងប្អូនហើយបងប្អូនគ្រាន់តែបញ្ចូលនៅ បញ្ចូលនៅ លេខកូដនោះមក អញ្ចឹងលេខកូដវាមានលេខ 6355 និងលេខ 2 អញ្ចឹង ពេលនោះ ដោយសារតែ លេខទូរស័ព្ទរបស់ខ្ញុំនេះគឺមានប្រើប្រាស់ នៅលើទូរស័ព្ទដៃ រួចហើយនៅកម្មវិធី Telegram នេះអញ្ចឹង វានឹងចេញមក automatic ជាមួយនឹង computer របស់ខ្ញុំបាទអញ្ចឹងខ្ញុំអាច ចាប់ផ្ដើមប្រើប្រាស់នៅ កម្មវិធី Telegram បានតែម្ដងបាទគឺអត់មានអ្វី ជាការពិបាកនោះទេបាទ អញ្ចឹងសូមអរគុណចំពោះការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ